chăng mon ni khim ban bong hai pi galaxy z fold 3 hai a mit thom nung hai pri man mo chumnuon ko ko su da tha chon sai cho z flip 3 nei na yeah z flip 3 keu nei khnom hop pau khim ni khim san som vi tok chong krai pro vi toy vi chut vi sat hai ban nyei teu vi bang trou chumnoi samkhan chran da thua ai ne chong teng fold ai nung pi ba chet khnom ka flip arom mon teng C flip 3 លើក នេះ វា មាន តម្លៃ ចាប់ ដើម ពី 996 ដុល្លារ នៅ ស្រុក ក្រៅ មក ដល់ ស្រុក យើង អាច នឹង ថ្លៃ ជាង នេះ ហើយ រឿង ដំបូង ដែល អាច ប្រាប់ បាន នៅ ពេល ដែល ខ្ញុំ ចាប់ កាន់ វា ភ្លាម គឺ ខ្ញុំ ស្រឡាញ់ វា បាត់ ទៅ ហើយ C flip លើក នេះ មិន ត្រឹម តែ ឃើញ ស្អាត ជាង មុន ទេ តែ វា ក៏ ស្ដាង ជាង មុន ផង ដែរ ត្រឹម 6.9 មីលីម៉ែត្រ ហើយ គុណភាព ផលិត វា ក៏ ធន់ ខ្ពស់ ដោយ C flip 3 ទៀត ផង វា ប្រើ ស៊ុំ Armor Aluminium ជាមួយ នឹង កញ្ចក់ Gorilla Glass Victus លើ ក្នុង ខាង ក្រោយ និង ពាក់ Acrylic IPX8 បន្ថែម 1 តង់ ទៀត ផង ដែរ ជា ពិសេស គឺ ពណ៌ ដូច ទឹក ដោះ គោ ថ្មី នេះ កាត់ កញ្ចក់ ខ្មៅ នៅ ជាប់ កាមេរ៉ា នេះគឺពិតជារសជាតិខាប់ដោយ Oreo ជ្រលក់ទឹកដោះគោអញ្ចឹង VC គ្នាល្អហើយក៏ផ្លែភ្នែកជាងរាល់ដងដែរហើយកន្លែងដែលផ្លែបំផុតនោះគឺអេក្រង់ Super AMOLED នៅខាងក្រៅលើកនេះវាមានទំហំធំជាងមុនដល់ទៅ4ដងអញ្ចឹងយើងមិនតាមចិត្តពិបាកមើលពិបាកបញ្ជាឬក៏ចង្អៀតដៃដោយអតូចនៅលើ Flip ចំនួនមុននោះទេម្ដងនេះវាពិតជាបើកឲ្យបបិសោនក្នុងការប្រើទូលាយធូរចិត្តយើងអាចឃើញមកបន្ថុំឃើញសារដំណឹងបានច្រើននិងអាចកំណត់ប្រដៅមុខមាត់ម៉ោងបានច្រើនមកទៀតផងហើយបើត្រូវការ selfie បង្អួចមួយនេះក៏ធំល្មមអាចបង្ហាញមុខយើងបានធំពេញផងដែរដោយរដងរំដោតកាសគឺមិនមាននោះទេវាប្រើ USB-C វាមានសន្ទះ slot ដែលអាចដាក់ SIM 5G បានមួយឬបន្ថែម eSIM បានហើយខាងស្ដាំមានប៊ូតុងសម្លេងនិង sensor scan រាមដៃរួមនៅជាមួយនឹងប៊ូតុងចាក់សោសម្រាប់សម្ពាធនៃការបត់បើកវានៅតែហាប់ណែនល្អខ្ញុំនៅតែមិនទាន់សមក្នុងការបើកវាដោយដៃមួយទេហើយទៅលើពណ៌លើកនេះពេលចេញលក់ភ្លាមវាមាន4ជម្រើសគឺ cream បែបមានពណ៌ស្រាលដូចទៅដោះគោរបស់ខ្ញុំនេះវាក៏មានពណ៌បៃតងពណ៌ខ្មៅនិងស្វាយ lavender ផងដែរម្ដងទៀតការឈូសកែមឲ្យស្មើជាមួយនឹងកញ្ចក់ស្មើមិនទាលខ្លាំងបែបនេះយើងអាចកាន់ក្នុងដៃបានស្និតហើយដាក់លើតុកក៏មិនក្លៀងក្លងរអិលទៅមុខទេអ្វីដែលខ្ញុំពេញចិត្តបំផុតលើកនេះមាន2វាក៏ជាការកែប្រែដល់ល្អបំផុតដែរទី1គឺ speaker លើ Flip 3 ត្រូវបានដំឡើងមកមួយគូ stereo Dolby Atmos ជះបានពេញដែញពីរោះល្អមែនទែនបើវាក៏ធាក់បានធ្ងន់ដែរហើយចំណុចទី2គឺអេក្រង់ AMOLED នឹងឯងវានៅរក្សាទំហំ 6.7 អ៊ីនដដែលតែលើកនឹងវាអាចជះពន្លឺបានខ្ពស់អស់ដល់ទៅ 1200 nits វាពិតជាភ្លឺជាងមុនច្រើនវាក៏ជាចំណុចខ្សោយរបស់ Flip លើកមុនដែរបន្ថែមពីលើនឹងទៀត Samsung ក៏ដំឡើង refresh rate ហក់ដល់ 120Hz ទៀតផងអញ្ចឹងក៏អូបញ្ជាលើនេះវាប៉ះរអិលតែម្ដងបូកជាមួយកម្លាំងម៉ាស៊ីនកប់ទៀតដំណើរការលើ Flip 3គឺហោះហើយ Snapdragon 888 RAM 8GB LPDDR5 ទំហំផ្ទុក 128GB ដល់256GB UFS 3.1អូខេមកខាង software Samsung ក៏នឹងធ្វើការឆ្នៃបន្ថែម Flex Mode ឲ្យ support កម្មវិធីច្រើនជាងមុនគេបានសហការជាមួយនឹង developer កម្មវិធីច្រើនបូកទាំង multitasking ក៏ធ្វើការបានល្អជាងមុនដែរខ្ញុំនឹង test វាបន្ថែមតាមក្រោយហើយសម្រាប់ផ្នែកកាមេរ៉ា C Flip 3បំពាក់កាមេរ៉ាក្រោយ2គ្រាប់វាមាន lens down 12 megapixel និង lens ទូលាយ12 megapixel សម្រាប់ lens selfie មានទំហំ10 megapixel នៅខាងក្នុងវាជា lens ទម្លុះអេក្រង់វាជា lens ធម្មតាទេមិនមែនជាកាមេរ៉ាបង្កប់ក្រោមអេក្រង់ដូច C Flip 3នោះទេតើលើថាមពលថ្មក្នុងនេះមានទំហំ 3300 mAh ដដែលតែកម្លាំងសាកវាសផតលឿនជាងមុនដល់ទៅ 25W សាក wireless ឡើងដល់ 11W និងអាចផ្ទេរថាមពលចេញឲ្យគេបាន 4.5W ផងដែរអ្វីដែលខ្ញុំចង់បន្ថែមគឺ screen ការពារដែលដំឡើងលើអេក្រង់របស់ Flip ហើយនឹង Fold ថ្មីនេះវាប្រើប្រភេទ TEP ថ្មីដូចនេះវារលោងល្អដល់ការប៉ះវាមិនឆាប់រលាក់ពិបាកជួសសម្អាតដោយ TPU screen លើមុនទេអញ្ចឹងវាផ្ដល់អារម្មណ៍ល្អជាងមុនច្រើនវាមិនឡើងរលកហើយថែមទាំងខំជាប់ទៅនឹងអេក្រង់បានមាំទៀតផងសម្រាប់ខ្ញុំវាពិតជារឿងល្អដែរ Samsung អាចបន្ថយតម្លៃ C Flip 3ឲ្យទាបជាងមុនបានតែនេះក៏ដោយសារតែគេរក្សា sensor camera នៅដដែលដើម្បីទប់ចំណាយនិងដោះខាត់បន្ថែមទៅលើការ upgrade ផ្នែកអេក្រង់ផ្នែកគុណភាពផលិត speaker និងផ្នែក software ផងដែរតែយ៉ាងណាយើងនឹងចាំមើលសមត្ថភាពវាជាក់ស្ដែងនៅពេលដែលខ្ញុំប្រើវាបានយូរជាងនេះខ្ញុំក៏នឹងយកវាទៅថតក្រៅឲ្យបានច្រើនដែរថែមទាំងតេស្តវាទៅលើធម្មពលថ្មឲ្យបានច្បាស់ផងដែរសម្រាប់ថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត